ថយន្តដែលកំពុងតែបត់ឆ្វេងបណ្ដាលឲ្យដួលសន្លប់តែសម្ដាងល្អមិនបង្កគ្រោះថ្នាក់ដល់ជីវិតដែលហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង3រសៀលថ្ងៃទី17ខែសីហាស្ថិតនៅតាមបណ្ដោយផ្លូវ217កែងនឹងផ្លូវបឹងតាម៉ាតក្នុងភូមិសំបួរសង្កាត់ដង្កោខណ្ឌដង្កោជនរងគ្រោះមានឈ្មោះថាហោនចែហតពេលប្រុសអាយុ5មានមុខរបរជាជាងដែកជិះម៉ូតូម៉ាកស្មាសពណ៌ក្រហម PS2244 បើកបរក្នុងទិសដៅពីត្បូងទៅជើងចំណែកឯរថយន្តម៉ាក Frontier ពណ៌សពាក់ស្លាកលេខភ្នំពេញ PAB4765 អ្នកបើកបររថយន្តមានឈ្មោះថាដាវសេងលឿនបាទដាវសេងលឿនដាវសែនលឿនបាទបាទគឺឈ្មោះដាវសេងលៀនភេទប្រុសអាយុ24ឆ្នាំមានមុខរបរជាអ្នកបើករថយន្តស្នាក់នៅក្នុងក្រុមហ៊ុនក្នុងខណ្ឌរសីកែវដោយបើកបររថយន្តម៉ាក Frontier ហ្នឹងពណ៌សផ្លាកលេខហ្នឹងគឺ PAB4765ដោយបើកបរក្នុងទិសដៅពីជើងទៅត្បូងមកដល់ចំណុចខាងលើបានបត់ឆ្វេងបត់ចូលទៅផ្លូវបឹងតាម៉ាតត្រូវម៉ូតូបើកបរខាងលើហ្នឹងស្ថិតក្នុងតាត់បឹងហើយលឿនទៀតនោះក៏ចាប់ហ្វ្រាំងមិនទាន់ជ្រុលទៅបុករថយន្តសន្លប់បុករថយន្តហើយក៏សន្លប់មកសន្ទុះទៅដឹងខ្លួនអីស្មាសន្លប់រថយន្តដែលតាមការរៀបរាប់ពីកន្លែងកាត់ហេតុបានដឹងថាមុនពេលកាត់ហេតុគេឃើញម៉ូតូជនគ្រោះបានបើកបរឲ្យលឿនលឿនលុះមកដល់ចំណុចផ្លូវកែងបំបែកជា4ស្រាប់តែវាក់ជាមួយនឹងរថយន្តដែលបានបត់ចូលទៅក្នុងផ្លូវដឹងហើយក៏បានបុករថយន្តក៏បណ្ដាលឲ្យសន្លប់មកសន្ទុះបាទទៅដឹងខ្លួនឡើងវិញកាត់ជនរងគ្រោះត្រូវបានរថយន្តសង្គ្រោះដឹកយកទៅព្យាបាលនៅមន្ទីរពេទ្យបង្អែកដង្កោចំណែកឯរថយន្តនិងម៉ូតូត្រូវបានសមត្ថកិច្ចយកទៅរិះសាទុកដើម្បីរងចាំដោះស្រាយគ្នានៅពេលក្រោយទៀតបាទពេលក្រោយទៀតទេបាទបាទអរគុណច្រើនឥឡូវខ្ញុំជូនមួយរឿងដែរជូនមួយរឿងគឺតាក់